គណៈធម្មភាពលើកយក16ចំណុចដែលបង្ហាញថាលោកអ្នកជាមនុស្សមានគំនិតជីវិតជំនាញដែលអាចនាំឲ្យរស់នៅបានសេចក្តីសុខក្នុងជីវិតហើយបានសម្រេចជោគជ័យក្នុងការងារទាំងការងាររកស៊ីទាំងជីវិតក្នុងគ្រួសារទាំង16ចំណុចនោះគឺដំបូងគេទី1គឺថាជាមនុស្សរស់រាយស្រស់ស្រាយមិនស្មុគស្មាញមិនពិបាកចិត្តច្រើនទេក្នុងចិត្តហ្នឹងស្រឡះហើយវាអាចតកតងនឹងសុខភាពផ្លូវកាយដែរហើយក៏តកតងនឹងសុខភាពផ្លូវចិត្តដែរប៉ុន្តែជាទំនៀមត្រូវថាជាទម្លាប់ត្រូវថាធ្វើម៉េចឲ្យចិត្តនឹងស្រស់ស្រាយរីករាយអាហ្នឹងជាចំណុចទី1ចំណុចទី2ជាមនុស្សមានសង្ឃឹមបើទោះជាថាមានបញ្ហាលំបាកអីប៉ុណ្ណាក៏ដោយប៉ុន្តែត្រូវក្នុងចិត្តនឹងគិតថាមានបញ្ហាគង់តែមានផ្លូវដោះស្រាយអានឹងមានសង្ឃឹមក្នុងចិត្តនឹងជានិច្ចកាលចំណុចទី3មើលថាបញ្ហាដែលកើតឡើងក្នុងជីវិតនឹងជាឱកាសដែលអាចអភិវឌ្ឍខ្លួនឯងឲ្យបានចម្រើនជាងមុនមិនខ្លាចមិនភ័យមិនតក់ស្លុតពេលបញ្ហាកើតឡើងឯងធម្មតាជីវិតអ្នកណាក៏មានបញ្ហាជីវិតរោស៊ីទទួលទានធម្មតាក៏មានបញ្ហាជីវិតជាប្រសងក៏មានបញ្ហាអ្នកណាក៏មានបញ្ហាប៉ុន្តែបញ្ហាហ្នឹងយើងគិតថាវាជាឱកាសមួយជាកម្មចន្ទើមួយអភិវឌ្ឍសមត្ថភាពខ្លួនយើងឲ្យបានខ្លាំងជាងមុនចំណុចទី4គឺថារៀនភ្លេចរឿងណាដែលកន្លងផុតទៅហើយរឿងពិបាកចិត្តរឿងអាក្រក់រឿងស្មុគស្មាញដែលកន្លងផុតទៅហើយហ្នឹងយកវាទៅបោះចោលក្នុងធុងសំរាមទៅកុំកកាយវាយកមកហិតវិញចំណុចទី5គឺថាកុំព្រួយបារម្ភពេករឿងដែលមិនទាន់កើតឡើងហ្នឹងកុំតិចលួចចេះទៅតិចលួចចុះទៅហើយដល់អញ្ចឹងវាធ្វើឲ្យយើងរវើរវាយយើងអត់បានសុខទេដោយសារយើងវាបារម្ភរឿងដែលមិនទាន់កើតឡើងនឹងពេកចំណុចទី6បើធ្វើអីធ្វើឲ្យប្រកាសមួយណាមួយនឹងខ្មែរយើងមានពាក្យថាធ្វើអីឲ្យប្រកាសណាណាដល់ពេលធ្វើអីឲ្យប្រកាសអញ្ចឹងទៅវាប្រាក់រត់តាមហៅមកវិញណាអញ្ចឹងធ្វើអីមួយឲ្យប្រកាសកុំចាប់នេះចាប់នោះមិនឈ្មោះត្រង់ណាចំណុចទី7គឺថាតស៊ូមិនលះបង់ទោះជាមានរឿងលំបាកអីកើតឡើងក្នុងជីវិតហ្នឹងមកចំហ៊ានទៀតដួលក៏ត្រូវដើរសិនដែរកុំឲ្យអត់ទាន់ដើរផងគិតថាអញទៅមុខមិនរួចដែរអាហ្នឹងត្រូវថាតស៊ូលះបង់ហើយចំណុចទី8ជាមនុស្ស open ភាសាអង់គ្លេសគឺជាមនុស្សដែលទទួលយកមតិយោបល់របស់អ្នកដទៃយកមកពិចារណាមិនមែនជាមនុស្សមានអ្នកមានតែអញទេចំណុចទី9គឺថាក្លាហានហ៊ានលះបង់ការងារនឹងវាពិបាកប៉ុន្តែថាហ៊ានទទួលរាប់ហើយហ៊ានទទួលធ្វើហើយមនុស្សនឹងអាចជោគជ័យចំណុចទី10គឺថាជាមនុស្សដែលមើលឃើញពិភពលោកនេះផ្នែកខាងល្អល្អបើសិនជានិយាយពីរឿងថាមួយថ្ងៃនឹងព្រលឹមឡើងមានរឿងល្អល្អអីរាប់អារឿងល្អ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 នឹងព្រលឹមឡើងមានម៉ែឲ្យញឹមដាក់ព្រលឹមឡើងមានគេនិយាយល្អជាមួយព្រលឹមឡើងមានគេដួសបាយឲ្យហូបអញ្ចឹងនឹកឃើញអារឿងល្អល្អហ្នឹងតែអញ្ចឹងធ្វើឲ្យចិត្តរបស់យើងហ្នឹងវាផ្ដោតទៅលើរឿងល្អល្អប៉ុន្តែផ្ទុយទៅវិញបើអ្នកមិនចេះគិតវិញណាអារាល់ថ្ងៃហ្នឹងងើបពីគេមានគេញឹមដាក់គេដួសបាយឲ្យហូបហ្នឹងអត់គិតទេទៅគិតរឿងដែលគេជេរពីម្សិលមិញមកហើយអារឿងល្អអត់បានរាប់ទៅរាប់តែអារឿងអាក្រក់ក៏អញ្ចឹងចំណុចទី10ហ្នឹងគឺរាប់រឿងល្អច្រើនជាងរាប់រឿងអាក្រក់ចំណុចទី11បើថាទៅនិយាយរឿងល្អកុំសូវនិយាយរឿងគេអត់ប្រយោជន៍កុំនិយាយដើមគេកុំនិយាយរឿងណាវាមួម៉ៅក្តៅក្រហាយច្រើនពេកអាហ្នឹងនាំឲ្យឆេះបេះដូងយើងអត់បានប្រយោជន៍ទេចំណុចទី12បើគិតរឿងណាមានប្រយោជន៍មកញោមស្រីថ្មផ្ដាំថាបើគិតទៅចេញមាសចេញប្រាក់ចាំគិតបើគិតទៅមុំទៅស្មុកស្មាញទេកុំគិតចំណុចទី13គឺថាចេះលើកទឹកចិត្តខ្លួនឯងបើថាវាជួបរឿងពិបាកស្មុកស្មាញទេត្រូវខ្សឹបដាក់ខ្លួនទៅជៀកខ្លួនឯងហ្នឹងថាអញធ្វើបានអញទៅរួចប៉ណ្ណឹងអញធ្វើបានអាហ្នឹងយើងឲ្យកម្លាំងចិត្តខ្លួនឯងចំណុចទី14បើធ្វើការងារហ្នឹងវាពិបាកប៉ណ្ណឹងត្រូវធ្វើមួយជំហានម្ដងមួយជំហានម្ដងដល់ធំណាចាំយើងគិតទៀតប៉ុន្តែថាយើងត្រូវធ្វើមួយជំហានម្ដងមួយជំហានម្ដងដល់ដួលធំណាថ្ងៃហ្នឹងយើងចាំងើបឲ្យបន្តធំណាទៅទៀតចំណុចទី15ចំណុចសំខាន់ដែរគឺថាការមានស្មារតីរឹងមាំគឺថាតាមដានចិត្តរបស់យើងហ្នឹងកុំឲ្យវា
ធ្លាក់ចុះទៅក្នុងរឿងអកខ្វក់បើវាធ្លាក់ទៅត្រូវទាញវាមកវិញហើយបើសុំបីតែចិត្តយើងវាសុបាយរីករាយនឹងក៏ត្រូវមានស្មារតីនឹងតាមដែរវាឧទាហរណ៍ថាដូចអង្គរៈកាពីអញ្ចឹងអង្គរៈនឹងតាមកាពីទោះជាក្នុងស្ថានភាពគ្រោះថ្នាក់ក៏អង្គរៈនឹងទៅកាពីក្នុងពេលសុបាយរីករាយជប់លៀងក៏អង្គរៈនឹងទៅកាពីដែរយ៉ាងណាចិត្តរបស់យើងនឹងមានស្មារតីតាមបើយើងមួម៉ៅក្តៅក្រហាយច្នៃគ្នានេះស្អីអញ្ចឹងចិត្តនឹងស្មារតីនឹងដឹងថាអូចិត្តអញធ្លាក់ចូលក្នុងលួងមិនល្អអញ្ចឹងទាញវាត្រឡប់មកវិញហើយបើថាសុបាយរីករាយចេះធ្វើទានរក្សាសិលទេក៏ដឹងថាចិត្តខ្លួនឯងនឹងកំពុងតែរីករាយហើយរក្សាចិត្តនឹងកុំឲ្យវាជ្រុលហើយចំណុចទី16សំខាន់ជាងគេគឺការចេះទទួលស្គាល់ការពិតនៃជីវិតពីព្រោះជីវិតរបស់យើងមិនមែនចេះតែបានអ្វីតាមដែលយើងចង់មិនមែនចេះតែបានអ្វីតាមដែលយើងប្រាថ្នាវាមានពេលខ្លះខាតមានពេលខ្លះចំណេញពេលខ្លះសរសើរពេលខ្លះនឹងទៀងពេលខ្លះបានសម្រេចដូចចិត្តពេលខ្លះមិនបានសម្រេចដូចចិត្តពេលខ្លះជួបពេលខ្លះប្រត់ជារឿងធម្មតាដល់អញ្ចឹងជីវិតនឹងបើទោះជាមានរឿងល្អក្តីមិនល្អក្តីក៏បញ្ញានឹងអាចទទួលស្គាល់ការពិតនៃជីវិតនឹងហើយយើងមិនសូវកើតទុកខ្លាំងទេដោយសារយើងមានបញ្ញារៀនទទួលស្គាល់ការពិតនៃជីវិតអញ្ចឹងនេះជាលក្ខណៈទាំង16របស់មនុស្សដែលមានគំនិតជីវិតជាមានដែលអាចធ្វើឲ្យជីវិតនឹងស្រស់ស្រាយហើយនឹងអាចជោគជ័យក្នុងជីវិតមានសេចក្តីសុខទាំងក្នុងក្រុមគ្រួសារទាំងក្នុងសង្គមទាំងក្នុងការងារអរគុណច្រើន។